ហ្គេមមួយវគ្គនេះគឺថាញ័រផ្លោកខ្លាំងមែនទែនហើយញ័រផ្លោកខ្លាំងជាងគេនោះគឺត្រង់កន្លែងយើងរត់ទៅជួយគ្នានោះ Wipe out. ឥឡូវចូលសាច់ហ្គេមរបស់យើងតែម្ដងទៅមកដល់កន្លែងនេះគឺខ្ញុំកំពុងតែបើកទូដើម្បីធ្វើការរើស item ហើយស្រាប់តែមានអបិណានោះគេចុះមកពីណាពីណីគេមកដាក់ច្រាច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 ់បកាច់តើងគ្នាខ្ញុំដាក់ហើយខ្ញុំនេះបាញ់គេត្រូវតែមកក្រមឥឡូវកន្លែងនេះគឺយើងធ្វើការបដាច់អបិនឹងរួចហើយមាន enemy បាញ់គ្នាយើងនៅខាងក្រោមភ្នំនោះយើងក៏ធ្វើជួយធ្វើការ support enemy ហ្នឹងទៅទៅជួយ support គ្នាដើម្បីធ្វើការបាញ់ enemy ហើយកន្លែងនេះគឺខ្ញុំជួយបំបែកតកក enemy ហ្នឹងប៉ុន្តែ enemy កាន់ AUG ប៉ុន្តែបាញ់ឈឺមែនទែនគ្នារបស់ខ្ញុំគឺ knock មួយហើយកន្លែងនេះឃើញ knock មួយទៀតហើយ enemy តែម្នាក់ទេដល់ឃើញសភាពខាងអត់ស្រួលអញ្ចឹងខ្ញុំក៏ចូលបោកតកកចូលឲ្យទៅក្បែរ enemy ហ្នឹងបាត់ហើយទៅព្រោះថា enemy កាន់ AUG ទេហេតុអីក៏បាញ់ឈឺម៉េះអញ្ចឹងគាត់ថាបើសិនជានៅបាញ់តទល់មួយគាត់ទៀតស្រួល4ហ្នឹងដាច់របស់គាត់ទាំង4នេះ 1C4 ឥឡូវកន្លែងនេះចូលមកចិត្តខ្ញុំក៏ទាញ UMP បាញ់គាត់អត់ត្រូវកន្លែងនេះគឺរះច្រាច់ច្រាច់ច្រាច់បែកក្បាលខ្ទេចហើយខ្ញុំក៏ធ្វើការផ្ដាច់គាត់ចោលតែម្ដងរួចហើយខ្ញុំក៏ចូលទៅស៊ីបេះដូងប្រកក្រហមដើម្បីធ្វើការដាស់វិញ្ញាណរបស់គ្នាខ្ញុំហ្នឹងឲ្យគាត់រស់រានមានជីវិតឡើងវិញកន្លែងនេះគឺយើងធ្វើការជន់វិញ្ញាណគ្នារបស់យើងឡើងវិញបន្តិចទៀតនោះវិញ្ញាណរបស់គាត់គឺគាត់នឹងងើបឈរមកហើយនេះឃើញទេឃើញទេនេះនេះនេះហើយបន្ទាប់ពីដាស់វិញ្ញាណគ្នារបស់ខ្ញុំរួចហើយខ្ញុំក៏ឃើញ enemy ជួយគ្នានៅខាងក្រៅបេះដូងរួចហើយខ្ញុំក៏រត់ចូលខាងក្រៅបេះដូងខាងក្រៅ zone ជួយគ្នាក្នុងបេះដូងខាងក្រៅ zone ច្រឡំខ្ញុំក៏បាញ់បែកតកប៉ាន់តាមពិតតកគ្នារបស់ឯងសោះហើយ enemy នេះគេរត់មកដល់ក្បែរកន្លែងអឺពនុកច្បាើងនេះហ្នឹងក៏ឃើញទៅក៏ទាញ XM8 ដាក់ច្រាច់ C20 គ្នារបស់យើងរះអំពិស័យច្រាច់ច្រាច់ច្រាច់ស៊ីពេលគេបានមួយដែរហើយកន្លែងនេះគឺយើងធ្វើការបាញ់មីស៊ីលរត់មកនេះកន្លែងនេះញ័រផ្លោកខ្លាំងមែនទែនកន្លែងនេះកន្លែងនេះគឺថាគ្នារបស់ខ្ញុំកំពុងតែប៉ះ enemy សល់តែមួយទេគាត់ក៏ធ្វើការបាញ់ចុះបាញ់ឡើងទៅ enemy ហ្នឹងក៏ដាច់ team តែម្ដងទៅហើយកន្លែងនេះផងដែរគឺថាលេខ2គាត់បានដាច់ហើយឥឡូវនេះយើងក៏ជួយគាត់រួចរស់រៀនមានជីវិតកន្លែងនេះ enemy ដាក់មកបាច់បាច់បាច់អស់ឈាមកន្លះកំប៉ុងហើយកន្លែងនេះតករបស់ខ្ញុំប្រេះខ្ញុំក៏ធ្វើការយកស៊ីម៉ងយកមកបោកអត់វាដើម្បីឲ្យតករបស់ខ្ញុំហ្នឹងវាតាត់ឡើងវិញឃើញទេតកតានសាតហើយកន្លែងនេះគឺគ្នារបស់ខ្ញុំនេះកំពុងតែប៉ះ enemy ហើយនៅលើទូកុងតឺន័រនេះលេខ4 enemy ដាក់ច្រាច់ច្រាច់ច្រាច់បកាច់តើងហើយខ្ញុំក៏គប់ប៊ូមមួយទៅបាញ់ប៊ូមមួយទៅហើយដាក់ទាញ UMP ដាក់ enemy ម៉ាំងម៉ាំងម៉ាំង team wipe out ហើយក៏ជួយលេខ4ឲ្យគាត់រស់រៀនមានជីវិតឡើងវិញហើយតំនៅពេលដែលជួយគឺខ្ញុំតែងតែដាក់បនុកច្បាើងមួយឲ្យគ្នាខ្ញុំដើម្បីឲ្យគាត់នឹងមានកម្ដៅសាច់ដុំហើយកន្លែងនេះគឺលេខ2ហើយលេខ3ក៏ទៅមួយទៀតហើយហើយដោយសារតែឃើញលេខ2លេខ3ទៅខ្ញុំក៏មកសងសឹកជំនួសគាត់ខ្ញុំក៏ទាញ UMP បាញ់ច្រាច់ច្រាច់ចូលក្បាលឡាន8ហើយគាត់លោឈាមខ្លាំងមែនទែនសល់ឈាមប្រហែលជា30នេះខ្ញុំក៏ឡើងលើដុំឈើទាញប៉ាំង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 បកាច់គាត់ដាក់តកកជុំវិញខ្លួនណាប្រូលេខ3អូយបងលេខ1បងលេខ1លេងល្អណាស់អាមនុស្សនេះឲ្យតែមានណាសរសើរហ្នឹងចូលចុយមករត់ទៅជួយអាទាំងក្រៅ zone ហ្នឹងហើយមានគេជិះឡានមកខំបោកតកថាបោកតកបិទប្រឡោះនេះបោកខុសបច្ចេកទេសទៀតមានអីដល់អញ្ចឹងណាមិនបាច់បោកមិនបាច់អាចអីបាញ់គ្នាដល់កន្លែងគប់តកអត់ចេញ enemy ដាក់បាច់ឈាមសល់មួយអូកន្លែងញ័រផ្លោកមែនទេចេះលើកក្បាលទៅចូលក្បាលគេស៊ីឯងក្បាលសុតដូច hacker អញ្ចឹងណាហើយយើងក៏ធ្វើការជួយសង្គ្រោះ team របស់យើងបានរួចរាល់ហើយកន្លែងនេះចុះមក clock tower នេះគ្នារបស់ខ្ញុំចាប់ផ្ដើមដាច់ម្ដងមួយម្ដងមួយហើយ enemy នៅកន្លែងនេះប្រហែលជា6 7នាក់ហើយខ្ញុំក៏ធ្វើការអេអត់កើតទេដាច់មក3ហើយអញ្ចឹងធ្វើការស៊ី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 រត់មកជួយគ្នាទៅហើយកន្លែងគឺថាអូយអារម្មណ៍មិនដឹងពុកកចូលទៅណាញ័រដៃញ័រជើងអស់ញ័រតាំងទូរស័ព្ទទៀតក៏រត់ទៅស៊ីទៅស៊ីស៊ីស៊ីមកជួយគ្នាបានរស់វិញមួយ team ហើយនៅពេលដែលខ្ញុំជួយហើយមាន enemy គេរត់មកពីក្រោយខ្ញុំគេរះច្រាច់ច្រាច់ច្រាច់អត់ត្រូវខ្ញុំរត់មកពួនបាំងកន្លែងនេះខ្ញុំក៏ទាញ UMP ដាក់ប្រាច់ប្រាច់ប្រាច់គប់តកចេញគេដាក់បាច់បាច់បកាច់ហើយគេក៏ផ្ដាច់ខ្ញុំហើយឥឡូវនេះគឺគ្នារបស់ខ្ញុំគឺចុះមកដល់ដីហើយនេះប្រូលេខ4នេះគាត់ដាក់អាសុនមួយហើយបាញ់ enemy ប្រាច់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 ដាច់ពិតគាត់ក៏ផ្ដាច់គាត់ចោលម្ដងហើយរត់ទៅជួយខ្ញុំប៉ុន្តែគាត់ដាក់អាសុនហើយគាត់ភ័យព្រួយគាត់ចាំមើលគាត់ដាក់អាសុនហើយគាត់រត់ចុះរត់ឡើងជាប់តកជួយខ្ញុំអត់បានកន្លែងនេះគេ enemy បាញ់គាត់ជួយអត់បានគាត់រត់ចេញចូលចេញចូលហើយដល់គាត់ក៏ដាក់អាសុនម្ដងទៀតដាក់អាសុនម្ដងទៀតហើយក៏មាន enemy នៅក្បែរហ្នឹងហើយគាត់ក៏បានជួយខ្ញុំបានសម្រេចបើជួយខ្ញុំបានសម្រេចទេខ្ញុំក៏ចុះមកវិញមកលេងជាមួយនឹង enemy ម្នាក់នេះ។ កន្លែងហ្នឹងគឺថាទូរស័ព្ទហ្នឹងវាស្អិតពេកហើយ enemy ចុះដល់ដីមុនខ្ញុំហើយខ្ញុំក៏ធ្វើការចុះតាមក្រោយគាត់ព្រោះថាយើងនឹងតែវាបាន GG ហើយព្រោះនៅសល់3 1ហ៎អេ3 1មិនសល់គ្នាពីរ team ហ្នងច្រឡំ ប៉ុន្តែយើងដឹងតែឈ្នះ enemy ក៏ទាញខ្ញុំប្រាច់ប្រាច់ប្រាច់ដាច់ឈាមអស់ពាក់កណ្ដាលខ្ញុំក៏រត់មកកន្លែងនេះអត់ចូលលបងនឹងច្រកផ្ទះអត់ចូលអត់មកជាប់អត់ទៅវិញជាប់តកកឃើញហើយ enemy ក៏វាបាញ់ខ្ញុំអត់ត្រូវកន្លែងនេះដើរដល់ចឹងអាមិនបាញ់មិនអីរត់លេងមួយវាបណ្ដោយទូរស័ព្ទវាស្អិតពេករត់អត់ចូលហក់មិនក៏អត់ចូលបានកន្លែងនេះហក់ចូលហើយ ហើយក៏រត់ចូលឡើងចូលឡើងមកជួប enemy មកខាងនេះទៀតអើគ្នារបស់យើងក៏ដាក់គាត់ដាច់ប៉ាត់ទៅហើយនេះសល់ម្នាក់កន្លែងនេះមិនថាសល់ម្នាក់គ្នារបស់ខ្ញុំក៏ទាញ woodpecker ដាក់អូ SVD ដាក់បាច់បាច់បាច់ដាច់ប៉ាត់។